សួស្តីបងប្អូនអ្នកគ្នាបាទស្វាគមន៍មកកាន់ Channel Team Vlogger KH ត្រឡប់មកវិញជាមួយនឹង video ថ្មីបាទអញ្ចឹងមុននឹងចូលដល់ video បាទបងប្អូនអ្នកគ្នាមកថ្មី អត់តមកចុច subscribe នៅ Channel Team Vlogger KH កុំភ្លេចចុច subscribe ម្នាក់មួយម៉ាត់ដាក់រូបកណ្ដឹងផង ដើម្បីទទួលបាននៃ video បាទថ្មីថ្មីមកជារៀងរាល់ថ្ងៃដែលខ្ញុំបាននឹងផុសជាបន្តបន្ទាប់ Team Vlogger ចំណេះដឹងនិងការកំសាន្ត អូខេ អញ្ចឹងនៅវីដេអូនេះគឺខ្ញុំនិយាយតាក់ទងជាមួយនឹងបាទធម្មិចដើម្បីឲ្យយើងបាទរកលុយបានច្រើនជាមួយនឹង YouTube តែយើងគួរផលិតវីដេអូបែបណាបាទគួរផលិតវីដេអូបែបណាតួរកវីដេអូបែបណាគួរធ្វើវិធីសាស្ត្របាទបែបណាដើម្បីឲ្យវីដេអូរបស់យើងមានអ្នកមើលច្រើនបាទអញ្ចឹងវីដេអូនេះបងប្អូនអ្នកគ្នាបាទ ចាំស្ដាប់ក៏ដូចជាតាមដានទាំងអស់គ្នាបាទអញ្ចឹងធាក់តុងជាមួយនឹងបាទធ្វើបែបណាដើម្បីឲ្យយើងរកលុយបានច្រើនបងប្អូនអ្នកគ្នាត្រូវតែផលិតវីដេអូឲ្យវែងបាទវីដេអូឲ្យវែងហើយវីដេអូរបស់បងប្អូនហ្នឹងគឺវីដេអូដែលមានគុណភាពល្អបាទល្អបាទក៏គឺល្អហ្នឹងគឺកម្រិតច្បាស់បាទហើយជាចំណងចំណូលចិត្តបាទរបស់អ្នកមើលបាទអញ្ចឹងវីដេអូបងប្អូនដែលមានប្រយោជន៍បាទដូចជាធាក់តុងជាមួយនឹងការចែករំលែក បាទចែករំលែកលក្ខណៈថាការកំសាន្តអញ្ចឹងណាបាទអញ្ចឹងការចែករំលែកនឹងបាទបងប្អូនអរគ្នាបាទគឺបងប្អូនផលិតវីដេអូឲ្យបានល្អមកបាទឲ្យវែងបាទចាប់ពី 10 នាទីឡើងទៅ 15 នាទីបាទបងប្អូននឹងអាចដាក់ពាណិជ្ជកម្មបានច្រើនបាទនៅពេលដែលវីដេអូបងប្អូនបាទមានអ្នកមើលច្រើនបាទបាទអញ្ចឹងពាណិជ្ជកម្មវាលោតបាទវាលោតវាលោតបន្តមកបងប្អូននឹងទទួលបាននៃកម្រៃនៅពេលដែលបាទ អ្នកមើលវីដេអូបងប្អូនកាន់តែយូរកាន់តែច្រើនបងប្អូននឹងមានឱកាសរកចំណូលបានកាន់តែច្រើនផងដែរអំពី YouTube បាទបញ្ជាក់ចឹងបងប្អូនណាបាទអញ្ចឹងវីដេអូបាទគឺឲ្យល្អច្បាស់បាទ HD បាទមានគុណភាពបាទបងប្អូនផលិតវីដេអូឲ្យបានវែងបាទគឺវីដេអូបងប្អូននឹងមានអ្នកមើលច្រើនបាទអញ្ចឹងបងប្អូនអរគ្នាបាទ តើតោះជាមួយនឹង video content បងប្អូនចង់ធ្វើឲ្យបងប្អូនខ្មែរយើងមើលក៏បានឲ្យបរទេសមើលក៏បានអត់ជាបញ្ហាអ្វីនោះទេបាទសំខាន់ឲ្យ video បងប្អូនបាទសរសេរបាទជាភាសាខ្មែរឬក៏ជាភាសាអង់គ្លេសបាទអញ្ចឹងភាសាខ្មែរបងប្អូននឹងអាចមានបាទបងប្អូនខ្មែរយើងមើលច្រើនបាទអញ្ចឹងបាទបងប្អូនសរសេរជាភាសាអង់គ្លេសបងប្អូនអាចនឹងមានបរទេសមើលច្រើនផងដែរបាទ អញ្ចឹងវិធីសាស្ត្របែបហ្នឹងបាទគឺបងប្អូននឹងអាចរកបាទចំណូលបានកាន់តែច្រើននិងមានអ្នកមើលកាន់តែច្រើនផងដែរបាទអញ្ចឹងកលឹះទាំងអស់ហ្នឹងគឺបងប្អូនអាចយកទៅធ្វើទៅបាទអញ្ចឹងបងប្អូនជ្រើសរើសនៅវីដេអូណាមួយដែលបងប្អូនពេញចិត្តដែលបងប្អូនចង់ធ្វើដែលបងប្អូនគិតថានឹងអាចរកចំណូលបានច្រើនអំពី YouTube បាទបងប្អូនធ្វើទៅគឺអត់ខុសទេបាទអញ្ចឹងបងប្អូនទីមួយគឺ ធ្វើវីដេអូឲ្យបានល្អបាទកាត់តវីដេអូឲ្យបានស្អាតបាទហើយបងប្អូនបាទធ្វើវីដេអូឲ្យបានវែងបងប្អូនអាចដាក់ពាណិជ្ជកម្មបានច្រើននៅពេលដែលគេមើលវីដេអូបងប្អូនកាន់តែយូរបងប្អូននឹងទទួលបាននៅកម្រៃបាទទៅតាមនឹងផងដែរបាទអញ្ចឹងកលឹះបាទប៉ុណ្ណឹងសម្រាប់បងប្អូនអ្នកគ្នាបាទអរគុណបងប្អូនអ្នកគ្នាដែលបានតាមដានទស្សនានៅវីដេអូមួយនេះសម្រាប់បងប្អូនអ្នកគ្នាដែលចង់ចែករំលែកជាមួយនឹង YouTube បាទបងប្អូនអាចសិក្សាជាមួយនឹងធីមប្លុកហ្គើបានបាទគឺបង្ហាញបងប្អូនឲ្យមានចំណេះមានជំនាញតាក់ទងជាមួយនឹងការរកលុយជាមួយនឹង YouTube គឺរកបានច្រើនច្រកច្រើនផ្លូវមិនមែនរកបានតែមួយផ្លូវនោះទេគឺបង្ហាញបង្ហាញបងប្អូនបាទពីគន្លឹះពិសេសពិសេសពីតិចនិចបាទពិសេសពិសេសតែម្ដងដើម្បីជូនដល់បងប្អូនអ្នកគ្នាបាទសម្រាប់នៅក្នុង ឆ្នាំ 2021នេះផងដែរវាមិនមែនជា video បង្រៀនធម្មតាធម្មតាវាមិនមែនជាវីដេអូមេរៀនធម្មតាធម្មតានោះទេបញ្ជាក់ប្រាប់បងប្អូនថាបាទគឺរកបានច្រើនផ្លូវច្រើនច្រកហើយបងប្អូនអាចសិក្សាទៅបងប្អូនអាចនឹងបង្រៀនបងប្អូនទៅទៀតបាទអូខេបើមានចំណាប់អារម្មណ៍គឺអាចទំនាក់ទំនងតាម រយៈលេខទូរស័ព្ទ0972829409 ឬតាម Facebook page Team Vlogger ក៏បានអត់ជាបញ្ហាអូខេអរគុណច្រើនបាយបាយ